បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជននិងមហាជនជាទីមេត្រីបាទក្នុងថ្ងៃនេះគឺដូចក៏បាននាំយកនៅព័ត៌មានបច្ចេកវិទ្យាមួយដើម្បីចែកចាយជូននៅពុកម៉ែបងប្អូនទាំងអស់គ្នាបាទគឺអំពីទូរស័ព្ទទំនើបថ្មីរបស់Oppo បាទដែលទៅចេញមកបាទគឺជាសន្តានពពួក smartphone បាទដែលមានឈ្មោះថា Oppo Find X បាទដែលបងប្រយោជន៍បានឃើញហើយនឹងប្រកាសជាលងជាមិនខានបាទអញ្ចឹងដើម្បីដឹងថាព័ត៌មាននៅទូរស័ព្ទទំនើបដែលទៅចេញថ្មីបែបណានោះសូមប្រិយមិត្តតាមដានសំណាប់ជំរឿនបាទហើយកុំភ្លេចជួយ like និង subscribe ផងលោកអ្នកប្រហែលជាធ្លាប់បានឮពី smartphone ត្រកូល Find របស់ក្រុមហ៊ុន Oppo ដែលបានចេញលក់នៅប៉ុន្មានឆ្នាំមុនពួកវាពិតជាមានភាពល្បីល្បាញខ្លាំងដែលក្នុងនោះមានដូចជា Oppo Finder ជាប់ជា smartphone សម្រាប់កម្រាស់ស្ដើងជាងគេក្នុងឆ្នាំ2012ក្រោយមកគឺ Oppo Find 5ដែលជាប់ smartphone ដំបូងគេដែលប្រើប្រាស់នៅអេក្រង់ប្រភេទ 1080p pixel ហើយនៅឆ្នាំ2015ក៏មាន Oppo Find 7ដែលមានប្រើនៅ Skyline notification ហើយក៏ជា model ដំបូងដែលប្រើប្រាស់នៅបច្ចេកវិទ្យាសាកថ្មលឿន voice បាទក្រោយពីរងចាំ model ត្រកូល Find របស់ Oppo អស់រយៈពេល4ឆ្នាំនេះទីបំផុតវាក៏បានមកដល់ហើយនាថ្ងៃទី20ខែកក្កដាឆ្នាំ2018នេះគឺក្រុមហ៊ុន smartphone កំពូល ម៉ាក Oppo បានធ្វើការប្រកាស smartphone កំពូលរបស់ Oppo របស់ខ្លួនឈ្មោះថា Oppo Find X នៅសន្តាគារ The Great Duck Cambodia អតីតសន្តាគារ Intercontinental យើងសង្កេតឃើញមាននៃការចូលរួមជាកិត្តិយសពីសំណាក់តារាល្បីៗជាច្រើនដែលមានដូចជាគឺអ្នកនាងពេជ្រសុភា លោក Step កញ្ញា Red Sosana ដែលអ្នកទាំង3ជាតារាតំណាងឲ្យ Oppo លោកជាវណ្ណរិទ្ធកញ្ញាហែនច័ន្ទនិរ័ត្នលោកឈឹមកក្កដានិងស្ថាប័នព័ត៌មានជាច្រើនទៀតបាទអញ្ចឹងដោយប្រិយមិត្តបានឃើញក្នុងត្អូននឹងហើយបាទបច្ចុប្បន្ននេះយើងបើនិយាយអំពីភាពច្នៃប្រឌិតគឺក្នុងឧស្សាហកម្ម smartphone ទាំងមូលកំពុងតែជួបប្រទះនៅបញ្ហានេះពោលគឺការបង្កើតថ្មីមានការធ្លាក់ចុះទោះបីជាយ៉ាងនេះក្តីក៏ Oppo នៅតែធ្វើទៅបានដោយក្រុមហ៊ុននេះបានសង្កត់ធ្ងន់លើបទពិសោធន៍របស់អ្នកប្រើប្រាស់និងបច្ចេកវិទ្យាថ្មីនិងនៅតែបន្តនៅមុខគេក្នុងការស្រាវជ្រាវនៅបច្ចេកវិទ្យាសាកថ្មលឿនបច្ចេកវិទ្យាថតរូបក៏ដូចជាបច្ចេកវិទ្យា 5G បាទគឺ 5G បច្ចេកវិទ្យា AI បច្ចេកវិទ្យាថតរូប 3D និងអ្វីៗជាច្រើនទៀតទូរស័ព្ទ smartphone Oppo Find X បានណែនាំនៅអេក្រង់បែប panoramic ជាមួយនឹងសមាមាត្រ93.8% ដែលនេះជាកម្រិតធំជាងគេដំបូងបង្អស់ក្នុងឧស្សាហកម្មទូរស័ព្ទបាទអញ្ចឹង Oppo Find X ក៏មានលក្ខណៈពិសេសជាដោយបំពាក់នៅបច្ចេកវិទ្យាសាកថ្មលឿនហៅថា VOOC 3D Light Structure បច្ចេកវិទ្យា AI BUT ទាំងនេះជាបច្ចេកវិទ្យាច្នៃប្រឌិតដែលបង្កើតឡើងដោយ Oppo និងត្រូវបានរចនាឡើងដើម្បីបំពេញតម្រូវការឲ្យលើសពីការរំពឹងទុករបស់អតិថិជនក្នុងការសម្ពោធ Oppo Find X នេះដែរក្រុមហ៊ុនក៏បានប្រកាសនៅ model Oppo Find X Automobile Lamborghini Edition ដែលត្រូវបានសហការក្នុងការផលិតរវាងក្រុមហ៊ុន Oppo និងក្រុមហ៊ុនរថយន្ត Sport ដល់3គឺ Automobile Lamborghini សម្រាប់ Oppo Find X Edition នេះគឺមានលក្ខណៈពិសេសរបស់វាគឺស្រដៀងនឹង Find X ធម្មតាដែរអ្វីដែលខុសគ្នានោះគឺការ design ដែលមានបញ្ចូលនៅរចនាបថនៃ Oppo និង Lamborghini ហើយវាថែមទាំងបានភ្ជាប់នៅជាមួយបច្ចេកវិទ្យាសាកថ្មលឿន Super ហៅថា Super
voice ដែលអាចសាកថ្មពេញក្នុងរយៈពេលតែ35នាទីតែប៉ុណ្ណោះបន្ថែមលើសនេះទៀតគឺអង្គផ្ទុករបស់ Fine Edition មានរហូតដល់ 526G បាទនេះគឺជាទំហំ space របស់វារហូតដល់ 526G ចំណែកឯតម្លៃនៃថ្មនៃថ្មីនេះក្រុមហ៊ុន Oppo គ្រោងនឹងដាក់លក់Oppo Find X នៅក្នុងទីផ្សារនៃប្រទេសកម្ពុជាយើងនៅថ្ងៃទី5ខែសីហាឆ្នាំ2018ក្នុងតម្លៃ$899ហើយវាមានពីពណ៌សមានពណ៌សសម្រាប់ជ្រើសរើសពណ៌សបាទហើយមានពីរពណ៌សសម្រាប់ជ្រើសរើសនិងពណ៌ក្រហមបាទហើយក្រុមហ៊ុนនឹងបន្ថែមនៅកាដូជាស៊ុំរូបថត digital ទាន់សម័យមួយបាទចំណែក Oppo Find X Edition នឹងមានលក់នៅក្នុងទីផ្សារប្រទេសយើងមិនទាន់មានលក់នៅក្នុងទីផ្សារប្រទេសយើងឡើយទេបាទ Oppo Find X Edition ប៉ុន្តែវានឹងមានពេលខាងមុខបាទអញ្ចឹងប្រិយមិត្តអាចបានឃើញនៅវីដេអូនេះហើយបាទគឺមានចូលរួមពីតារាខ្មែរល្បីៗជាច្រើនព្រមទាំងអ្នកកសែតបាទដែលបង្ហាញធ្វើការ promotion នៃបច្ចេកវិទ្យាថ្មីនៃទូរស័ព្ទរបស់ក្រុមហ៊ុន Oppo ហៅថា Oppo Find X បាទអញ្ចឹងឥឡូវនេះការបង្ហាញជូននៅព័ត៌មានជូនប្រិយមិត្តក៏បានដល់ទីបញ្ចប់ហើយបាទ